នឹងពិបាកណាស់ញោមអើយចង់ឃ្លានអីចឹងទៅតែឆាន់បានហ្នឹងឥឡូវហ្នឹងស្រកអស់ហើយនេះហ្នឹងឈាមហ្នឹងនឹងការដែលទៅពិនិត្យហ្នឹង150នោះជាតិស្ករហ្នឹងបើដូចញាតញោមចាស់ចាស់150អត់អីទេហើយដូចលោកកំឡោះអាត្មា150គេថាលើសហើយហ្នឹងហើយលើសញោមលើសជាតិស្ករហ្នឹងហើយហើយតមបាន2ខែឆាន់ឆ្នាំក៏2ខែធ្លាក់បាន30នៅសល់20ទៀតនឹង20ទៀតសង្ស័យ3ខែនោះអញ្ចឹងសល់3ខែទៀតគាត់ទៅតមនឹងអីភេសជ្ជៈអីផ្អែមផ្អែមបង្អែមឬក៏ផ្លែឈើអីក៏មិនដែលបានឆាន់ដែរ2ខែហ្នឹងខ្ញុំនឹងមិនដែលបានចលក់អីទេនៅឆាន់តែទឹកសុទ្ធនៃទឹកតែទឹកក្តៅនឹងឲ្យចង្ហាន់តិចតែប៉ុណ្្នឹងឯងនឹងពិធីបុណ្យបច្ច័យ4ដែរហើយចម្រើនបជននិងអភិសេកពុទ្ធរូបថ្មីនឹងជូនចំពោះលោកអ្នកដ៏មានគុណគឺឧបាសកស្រីលេងនឹងឧបាសិកាហលៀបនឹងដែលមានជំនមាយុរស់នៅសពថ្ងៃមួយណាទៅញោមនេះហ៎សហលៀបហ្នឹងហ៎ញោមហ្នឹងហើយមិនក៏មិនញឹមសោះអញ្ចឹងហ្នឹងមិនសូវឲ្យញឹមណាធ្វើបន់មកជូញោមណាជាតិក្រោយប្រយ័ត្នមកជូយីណាញឹមញឹមខ្លះទៅហើយឧបាសកស្រេងលេងហ្នឹងមួយណាដែរអឺនោះក៏ឆ្ងាយពីយីណាស់ហ្នឹងហើយហើយទិសបន់កសាលដល់ជីដូនជីតាបុព្វការីជនដែលបានចែកឋានទៅមានលោកតាប៊ុនស្រេងលោកយាយភូមិកែវលោកតាហៈលោកយាយជឹមជាដើមនឹងហើយអ្នកបានប៉ុនលោកស្រីលេងគៀវព្រមទាំងបុត្រលោកស្រីលេងគិនណាគិននឹងស្វាមីព្រមទាំងបុត្រលោកស្រីយ៉ាងចាន់នីព្រមទាំងបុត្រលោកលេងវុតនិងភរិយាព្រមទាំងបុត្រកញ្ញាលេងសុគាលោកលេងកំលៀងព្រមទាំងបុត្រលោកលេងម៉ៅនិងភរិយាព្រមទាំងបុត្រនឹងហើយពិធីបុណ្យនឹងថ្ងៃអាទិត្យទី2កើតខែពិសាខឆ្នាំកុលឯកសារពុទ្ធសករាជ2562ទៅនៅថ្ងៃទី5ខែឧសភាម៉ោង8ព្រឹកជួបជុំពុទ្ធបរិស័ទបងប្អូនញាតិមិត្តជិតថ្ងៃធ្វើពិធីក្រុងពលីម៉ោង10រសៀលកូនចៅរៀបចំកម្បាតោសមេដាបេដានឹងហើយហើយនឹងជួនទេយវត្ថុចំពោះមេដានិងបេដាឡើងបុកស្បុកនិមន្តព្រះសង្ឃស្រោចសុគន្ធវិរីមកមួយកន្លះរសៀលប្រោកបាត់នមស្ការសមាទានសិលចម្រើននៅព្រះបរិត្តម៉ោង2សំដែងបធរទេសនានៅតាំងម៉ោង2ហ្នឹងហើយហើយម៉ោង4ល្ងាចទទួលបដិសន្ធារកិច្ចញាវកតយុហ្នឹងហើយពិសាមិនតាន់ឆ្ងាញ់ទេម៉ោងហ្នឹងញោមម៉ោង5បានឆ្ងាញ់ក្តៅពេកអញ្ចឹងណាញោមក្តៅណាហ្នឹងហើយហើយលួព្រឹកឡើងហ្នឹងហើយលួព្រឹកឡើងថ្ងៃច័ន្ទទី3កើតខែឆ្នាំដដែលម៉ោង7ព
្រឹកប្រគេនយាគូដល់ព្រះសង្ឃម៉ង10ព្រឹកនិមន្តព្រះសង្ឃចម្រើនរាប់បាបព្រះទេវីទិសបុណ្យវិសាលដល់ពុទ្ធបុការីជនដែលបានចែកឋានជាកិច្ចបញ្ចប់បុណ្យពិធីបុណ្យនេះប្ររពធ្វើនៅគេឋានរបស់សក់ស្រេងលេងរបស់សិកាហលីស្ថិតនៅភូមិស្វាយឃុំឃុំឆ្វៀងនឹងឆ្វៀងស្រុកពញាលឺខេត្តកណ្ដាលតនឹងឯភូមិស្វាយហ្នឹងខ្ញុំណានឹងឯភូមិស្វាយនឹងចប់ហើយណាក្នុងការទន្ទឹងរងចាំស្ដាប់នៅវត្ថុទេសនានឹងក្រេពីញាតញោមឯងបើវត្តជាមួយគ្នាអត់អីទេមកដល់ទេហ្មងតែដល់បុយវត្តផ្សេងគ្នាអញ្ចឹងជួនកាលទៅណែរងចាំគ្នារវល់មិនត្រូវម៉ោងគ្នាអីចឹងទៅយឺតជួនកាលទៅឡានហ្នឹងវាចូលក្លុកអីចឹងចុះរុញឡានអីចឹងទៅហ្នឹងហើយអញ្ចឹងទៅក៏រងចាំគ្នាអញ្ចឹងហើយឥឡូវបានមកជួបជុំហើយញាតិញោមក៏តាំងចិត្តដើម្បីស្ដាប់នៅព្រះធម៌ទេសនាហ្នឹងនៅក្នុងពិធីបុណ្យចម្រើនបជន្នហ្នឹងហើយពិធីបុណ្យចម្រើនបជន្នបច្ច័យ4ហ្នឹងមានស្រោចសុគន្ធវារីហ្នឹងទៀតដែលយើងធ្វើនៅពិធីបុណ្យនេះយើងដឹងហើយថាគឺទិសដៅនៅក្នុងការដឹងគុណចំពោះម្ដាយចំពោះឪពុកហ្នឹងហើយពិធីបុណ្យបច្ច័យ4ចម្រើនបជន្នហ្នឹងទិសដៅគឺលើកឡើងនៅកតញ្ញូនិងកតវិធីហ្នឹងលើកឡើងនៅឧបការៈណាលើកឡើងនៅបុព្វការីជនហ្នឹងជាបុគ្គលគួរដល់ការគោរពជាបុគ្គលគួរដល់ការបូជាអានឹងព្រោះម្ដាយឪពុកញាតិញោមចិញ្ចឹមកូនចិញ្ចឹមចៅនឹងតម្រាំនឹងកូនបានធំនឹងពិបាកវេទនាណាស់នឹងពិបាកណាស់ត្រូវមើលថែរក្សាចិញ្ចឹមថ្នាក់ថ្នមនឹងបីបំសពគ្រប់ទាំងអស់តម្រាំនឹងកូនបានធំអានឹងម៉ែឪនឹងពិបាកក្រៃលែងណាស់នឹងឯឪពុកម្ដាយនឹងសម័យមុនហ្នឹងកូនច្រើនណាមិនកូនតិចដោយម្ដាយឪពុកសម័យឥឡូវទេនឹងសម័យលោកយាយសម័យលោកតាញាតិញោមពុតបរិស័ទហ្នឹងម្នាក់យ៉ាងកំសោយណាស់7កូននោះម្នាក់ហ្នឹង7កូននឹងមិនដឹងថាបបាក់បបណ្ណាទេ7កូននឹងតម្រាំនឹងកូនបានធំមកហើយយើងតែ2កូននឹងអញ្ចឹងមកចង់កើតញោមមានកូនតែ2អើឯងយកមួយទៅផ្ញើម៉ែទៅដូចបបាក់ដល់ហើយតែ2ទេយើងនឹងបបាក់នៅក្នុងការចិញ្ចឹមកូននឹងបាត់ទៅហើយនឹងអីម៉ែចិត្តមិនដាច់ទេញាតិញោមម៉ែសាច់ហើយឈាមហើយនឹងត្រូវជាចៅទៀតនោះចិត្តមិនដាច់ទេទោះបីតែហត់ទោះបីតែលំបាកប៉ុណ្ណាក៏ដោយក
ក៏នៅតែទ្រាំនៅក្នុងការជួយមើលថែចិញ្ចឹមចៅបន្តទៀតនឹងស្រឡាញ់កូនណែមកតៅស្រឡាញ់ចៅមកថាំងខ្ញុំហ្នឹងហើយហ្នឹងតៅឲ្យថាំងណាធំជាងថាំងធំជាងអាចង់ផ្លិចថាំងបាត់ហ៎ស្គាល់តតៅឯអាត្មាហ្នឹងហ្នឹងថាំងវាធំជាងតៅហ្នឹងតលតែពីតៅមិនបានស្មើមកថាំងហ្នឹងអញ្ចឹងក៏នៅតែមើលកូនចឹងទៀតទៅហើយដល់ពេលកូនខ្លះទៀតទៅបានម៉ែចិត្តល្អបានម៉ែមានព្រមវិហារធัวអីហ្នឹងក៏ចេះតែជំរុញដាក់ម្ដាយទៀតចឹងទៅនឹងធ្វើតែម្ដាយហ្នឹងមិនចេះហត់អញ្ចឹងណាខ្ញុំចេះនឿយចេះហត់មិនចេះលំបាកអីចឹងទៅក៏ចេះតែបញ្ជូនមកឲ្យម៉ែទៅមួយហើយមួយទៀតនឹងមួយហើយមួយទៀតនឹងអាងលេះថាអឺជាប់ធ្វើការនឹងជាប់រស់ស៊ីពិបាកណាស់អីចឹងទៅអាហ្នឹងយើងថាពិបាកណាស់ជាប់រស់ស៊ីហិចម៉ាអាហ្នឹងវាជាលេះមួយដែលសំប្រកបហើយតែបើអាត្មាគិតទៅវិញនោះញាតិញោមពិចារណាមើលថាបើយើងពិបាកអញ្ចឹងអាហ្នឹងគឺតែប្រញាប់យកកូននឹងមកធ្វើអីនឹងអាហ្នឹងបើយើងពិបាកអញ្ចឹងវាជារឿងមួយដែលជាទម្លាប់មិនល្អសម្រាប់កូនណាសម្រាប់កូនដែលយកកូននឹងមកផ្ញើម្ដាយនោះវាអាចទៅជារឿងបាបកម្មពាវរៈដែរណែដែលយើងយកកូនម៉ែចិញ្ចឹមកូនអាហ្នឹងវាអត់មានបាបទេវាជាកតបកិច្ចហ្នឹងហើយហើយដល់ពេលយើងយកកូនរបស់យើងទៅឲ្យម្ដាយមើលអាហ្នឹងវាទៅជារឿងមួយដែលរៀងតែឆ្កែមឆ្កូហ្នឹងវាអាចមានបាបហ្នឹងមានបាបញាតិញោមហើយហ្នឹងម្ដាយឪពុកចិញ្ចឹមកូនដោយព្រមអវិហារធម៌គឺមេត្តាករុណាមុទិតានិងឧបេក្ខាអាហ្នឹងមេត្តាគឺការរាប់អានគឺការរាប់អាននិងគឺការស្រឡាញ់គឺការស្រឡាញ់រាប់អាននិងការស្រឡាញ់និងករណាហ្នឹងគឺការអាណិតដល់ពីមុទិតាហ្នឹងគឺតាត្រេកអរពេញចិត្តពេញថ្លើមនឹងកូននឹងបានធំពេញរូបពេញរាងនឹងឧបេខាមានការទូមាននឹងមានការសម្លឹងមានការរំពេមានការឆ្នៃមានការប្រឌិតណែនាំកូននឹងឲ្យបានត្រឹមត្រូវនឹងមិនមែនចេះតែប្រដែតប្រដោយកូននឹងឯងឲ្យប្រព្រឹត្តធ្វើនៅអំពើបាបកម្មបាបអកុសលអំពើអាក្រក់ដោយកាយដោយវាចានឹងដោយចិត្តទេគឺតាមគឺថាតាមណែនាំកូនតាមមើលកូនអានឹងចឹងតែបើកូននឹងខុសក៏ប្រគល់ថាឲ្យកូននឹងខុសទៅចោះឲ្យកូនមានទោសមែនជាការលើកតម្កើងមែនជាការកម្មជើងកូនទេអានឹងពេលឧបេខានោះជួនកាលនៅក្នុងភូមិអីចឹងមេភូមិគេតឹងរឹងណាណាដែលធ្វើខុសគេដាក់ទោសអញ្ចឹង
គឺម្ដាយដែលមាននៅពេខាហ្នឹងគឺពកុលកូនហ្នឹងនឹងដើម្បីឲ្យគេកាត់ទោសតែដើម្បីឲ្យគេដាក់ទោសពេលដែលកូននឹងឯងធ្វើខុសដល់ចឹងទៅកូនរបស់ញាតិញោមហ្នឹងទៅជាកូនល្អហើយកាលណាបើយើងអាឡ័យតែស្រឡាញ់កូនពេកអត់មាននៅឧបេខាហ្នឹងហ្នឹងហើយគឺកូននឹងឯងគឺវាតិចេអាងម្ដាយអាងឪពុកអីចឹងទៅយូរយូរទៅអ្នកដែលពិបាកគឺម្ដាយគឺឪពុកនឹងឯងហ្នឹងហើយមេត្តាករណាមុទិតាឧបេខានឹងឯងហើយដែលព្រះអង្គហៅមេត្តាបិតានឹងឯងថាជាព្រមនោះណាញោមអើយហ្នឹងមេត្តាករណាមុទិតាឧបេខារបស់មេត្តាបិតានឹងហើយបានព្រះសម្មាសម្ពុទ្ធហៅម្ដាយហៅឪពុកនឹងថាជាព្រះព្រមញោមអើយយើអត់ចេះអឺអើហ្នឹងហ្នឹងអតិកណាអតិកណយទេណាហ្នឹងហើយហ្នឹងគឺព្រះព្រំខ្ញុំហើយញាតិញោមព្រមដែរដែលថាຕົកម៉ែឪឲ្យទៅជាព្រះព្រំហ្នឹងញាតិញោមព្រមដែរហ្នឹងហើយពាក្យតែព្រះព្រំព្រះហ្នឹងគឺតែជាសភាវៈដែលបុគ្គលដល់ប្រសើរអាហ្នឹងគឺម៉ែឪហ្នឹងហើយបើម៉ែឪមិនប្រសើរទេស្មានតែយើងបានរស់ញាតិញោមណោនឹងយើងមិនបានរស់មកដល់ឥឡូវហ្នឹងទេនឹងបើម៉ែឪនឹងមិនប្រសើរទេយើងមិននឹងបានមានប្តីមិនបានមានប្រពន្ធមិនបានមានកូនមិនបានមានទ្រព្យមកដល់ឥឡូវហ្នឹងណាញាតិញោមណោអញ្ចឹងគឺថាបន់ចម្រើនបជួនឬក៏បច្ច័យ4ឬក៏ពុទ្ធាពិសេសហ្នឹងទឹះដៅប្រព្រឹត្តទៅនៅក្នុងការដឹងគុណចំពោះមេត្តាបិតាហើយនឹងធ្វើបំនឹងប្រព្រឹត្តទៅដើម្បីឲ្យម្ដាយឲ្យឪពុកនឹងឯងគាត់សប្បាយចិត្តគាត់រីករាយចិត្តនៅក្នុងកិច្ចការងារដែលជាបំដែលជាកុសលនឹងឯងហើយនឹងចឹងឥឡូវខ្ញុំបកណាត្មាភាពក្រំទៅលើកនៃសេចក្តីតបំបច្ច័យ4ចម្រើនបជន់នឹងអបិស័យនឹងឯងដើម្បីប្រកេនសេចក្តីនឹងដល់អង្គធម្មកតិកាចារ្យនឹងដែលមានអ្នកតួនាទីដែលមានវត្តមានគង់លើធម្មាសនៈនេះសំដែងបធរទេសនាដល់ញាតិញោមហើយសូមអធិស្ឋានផងដែរថាមិនបានសួរមួយម៉ាត់ទៅមួយម៉ាត់មកអីទេនឹងក៏លើកយកនៅបធរអង្គធម្មកតិកាចារ្យកូនចាស់លោកប្អូនហ៊ីពិរមក៏សំដែងបធរនឹងយូរឆ្នាំហើយនឹងយូរឆ្នាំហើយជាមើលលើកធរអីទេទេសនាដល់លោកយាយលោកតាអិសរាធិបតីសម័យម្ចាស់ដើមបនឲ្យគាត់បានស្ដាប់ឲ្យលោកតានឹងអាត្មាក៏មិនដឹងថាលោកមកទេលោកក៏មិនដឹងអាត្មាមកទេដែរលោកសັບខ្សៀវមិញនឹងថាស្មានតែលោកមកទេតើឯងមិនដឹងលោកគ្រូមកចាំទេនឹងកណាក៏ចឹងដែរស្មានមកទេតើឯងនឹងខំមកឲ្យរំភើយដល់ពេលមកអង្គុយចាំគេឲ្យឆ្កើតនឹងអង្គុយចាំកូនចាស់ហីពិរមចឹងសូមអរតនីញាតិញោមចាំស្ដាប់នៅបធរទេសនាឲ្យសប្បាយចិត្តណាញោមណានឹងកុំមានការអន់ចិត្តថាលោកយឺតអីយឺតគេនិមន្តមកទេសម៉ោង3ឯងម៉ោង4អីចឹងណា
អានឹងកុំចង្អៀតចង្អល់អីមួយយ៉ាងមេឃវាក្តៅផងដល់ទេសនាម៉ោង3នឹងញោមក៏ស្រាក់ស្រាក់អាត្មាលោកទេក៏ស្រាក់ស្រាក់ដែរអញ្ចឹងបានពយាពេលបន្តិចទៅវារៀងតិចផងណាញាតិញោមណោះចឹងឲ្យតិចទាំងកាយឲ្យតិចទាំងចិត្តបោសូមអនុមោទនីកណាសូមរតនានិមន្តសម្ដែងតាមការដសំគូអនុមោទនីកណ្ដាទាំងសម្បត្តិមោទនីតមកធរតនតយៈសញ្ញំព្រះអង្គចាស់សំលឹកកំបងចំអញ្ជលីគោរពនមស្ការក្រាបថ្វាយបង្គំចំពោះប្រជុំ3នៃព្រះត្រៃរតន៍ដោយសេចក្តីគោរពនិងដោយសេចក្តីជ្រះថ្លាខ្ញុំព្រះករុណាសូមនមស្ការក្រាបថ្វាយបង្គំចំពោះលោកចាស់គ្រូព្រះមហាគ្រូវត្តគិរវតោឡងសុភីមដោយសេចក្តីគោរពនិងដោយសេចក្តីជ្រះថ្លាហើយសូមធ្វើការចម្រើនពរចំពោះញោមញាតិជាតិខែមរាអ្នកស្នេហាកាន់ព្រះពុទ្ធសាសនាទាំងក្នុងនិងក្រៅប្រទេសជាពិសេសសូមធ្វើការចម្រើនពរចំពោះញាតិញោមជាពុទ្ធបរិស័ទអ្នកភូមិស្វាយឃុំជ្វាំងស្រុកពញាឮខេត្តកណ្ដាលហើយសូមធ្វើការចម្រើនពរចំពោះអេសរាធិបតីសម័យដើមទានប្រធានដើមបនជាអ្នកមាននៅអសាទសធាជ្រះថ្លាដ៏មុតមមនៅក្នុងព្រះពុទ្ធសាសនាកំបានស្រោបស្រង់មលមតិគ្នាជាឯកច្ឆានប្រារព្ធធ្វើពិធីបនបច្ច័យ4ចម្រើនបច្ចុប្បន្ននិងអភិសេកព្រះរូបថ្មីញាតិញោមពីខាងដើមញោមបានស្ដាប់ព្រះអង្គគ្រូព្រះអត្តគិរវតោឡុងសុភីមហើយព្រះអង្គគ្រូថាព្រះអង្គអគ្គធម្មោហិបរមនឹងសំដែងពធម៌ទេសនាយូរហើយការប៉ិតលោកគ្រូអត្តគិរវតោឡុងសុភីមនឹងទេសយូរជាងអាត្មានឹងទៅទៀតញោមបងទាំងអាត្មាមិនទាន់ចេះទេត្រង់ផ្លូវឯណោះយំស្ដាប់ព្រះអង្គគ្រូអត្តគិរវតោឡុងសុភីមសំដែងព្រះធម៌ទេសនាសំលេងបរោះអត់សំនឹងពភៈសោះយំបងស្ដាប់ស្ដាប់សំឡេងព្រះអង្គគ្រូតាមបទជុកបរោះអូយបរោះដល់ឲ្យឃើញប្រភពទៅអល់បាយទៅមកអូហ្នឹងហើយស្ដាប់ព្រះអង្គគ្រូឡុងសុភីបទេតាមបទជុកបរោះអូយបរោះសំឡេងផ្អែមអូយផ្អែមសំឡេងសតុនអូយសតុនស្ដាប់ទៅប្រុសទៅប្រុសទៅប្រុសទៅដល់ឲ្យឃើញប្រភពលោកគ្រូឡុងសុភីបឡុងហល់បាយញោមអូឲ្យដល់ឲ្យញោមស្ដាប់សំឡេងហ៊ីបរំទេសតាមបច្ចុប្បន្នសំឡេងចាស់ងប់ញោមអូយ៉ាងបានញាតញោមតែងតែល្បីឲ្យឈ្មោះអាត្មាដែលគុណខ្លួនក្មេងសំលេងចាស់តាលោកគ្រូឡុងសុភីបនឹងទេសនាក៏ប្រអប់អាត្មាអញ្ចឹងដែរញោម
ដងឯហ៊ីបរំខ្លួនក្មេងសំលេងចាស់យិត្តញោមស្ដាប់អាត្មាទេសតាមវត្ថុនឹងសំលេងចាស់ឬក៏ក្មេងញោមអោសំលេងចាស់ឲ្យដល់ញោមបានឃើញបុព្វៈអីលំងស៊ីចប់វិញញោមអោដងឯស្ដាប់តាមវត្ថុសំលេងហ៊ីបរំចាស់តែដល់ឲ្យឃើញបុព្វៈម៉ែហ៊ីបរំទំ18ឡើយហ្នឹងហើយអត់ទេមែនញោមថ្ងៃមុនបុណ្យលោកគ្រូសច្ចមនីពុតតោជាសមាលីធ្វើនៅកោះពេជ្រនោះនិមន្តធម្មកតិកាចារល្បីល្បីទូទាំងប្រទេសសម្ដែងព្រះធម៌ទេសនាក្រែ50ខ្មែរមើលបភៈអត់មានអង្គណាស្អាតជាងអាត្មាញោមអឺយាយមែនទៅធ្វើអត់ជឿដល់ធ្វើជួជួអត់ចង់ជឿញោមហ្នឹងហើយញោមហើយនិយាយរឿងបន់យ៉ាងទៅចិត្តដល់បន់ខ្លួនឯងដែរហើយញោមនឹងហើយនៅសល់តែមួយខែ3ថ្ងៃទៀតទេដល់ថ្ងៃបន់ប្រគេនចង្ហាន់ព្រះសង្ឃ1000ព្រះអង្គនឹងសម្ដែងព្រះធម៌ទេសនាក្រែ8មានព្រះវត្តមានព្រះអង្គគ្រូអត្តគិរវៈតោឡុងសុភីបក៏ព្រះអង្គគ្រូនិមន្តទៅសម្ដែងបធរទេសនាក្នុងកម្មវិធីបុណ្យបោះថ្មផងដែរហើយមានព្រះអង្គគ្រូសក្យមនីពតតោជាសមាលីព្រះអង្គគ្រូមនីបាឡោអះមនីបាឡោជួនកកដាហ្នឹងហើយគ្រូអាត្មាញោមមកទៅរៀននៅវត្តប្រសាទលៀងខ្មៅនឹងលោកបង្ហាត់បង្រៀនធម៌អាវិន័យឲ្យចេះសំដែងធម៌អញ្ចឹងថ្ងៃបុណ្យថ្មហ្នឹងលោកគ្រូជួនកកដាហ្នឹងក៏និមន្តទៅសំដែងព្រះធម៌ទេសនាហើយនៅមានព្រះធម្មកថាល្បី5ព្រះអង្គទៀតណាញោមហ្នឹងហើយគាត់ទៅបើហៅប្រាប់ញោមប៉ុណ្ណឹងទេណាញោមហើយចាំជើញទៅចូលរួមផងញោមបន់ប្រគេនចង្ហាន់ប្រសង1000ព្រះអង្គនិងសម្ដែងបឋមទេសនាក្រែ8ថ្ងៃទី8ទី9ខែ6ញោមអាត្មាធ្វើនឹងនៅវត្តថ្មីដងតុងឃុំរងរឿងស្រុកពងខេត្តកំពង់ស្ពឺនៅខាងលិចផ្សារដងដី20គីឡូទេញោមអើយចាំជើញបបែបបួលគ្នាទៅណាញោមណាណែអាត្មាដឹកនាំញាតញោមបំពេញបន់បំពេញកសលអញ្ចឹងទៅមានញាតញោមមួយចំនួនគាត់ថាអើយអាត្មាណាញោមគាត់ថាឯងធ្លាប់ឮសូរតប្រសក់ធ្វើបន់ជាមួយលោកហើយដល់ឡើងលោកបួហើយដឹកនាំពុទ្ធបរិស័ទធ្វើបន់ជាមួយលោកនេះឯងទៀតកបិតចិត្តដងឯងដូចមិនសូវស្រួលទេហ่าគេថាអញ្ចឹងឯងញោមគេថាអាត្មាដឹកនាំពុទ្ធបរិស័ទធ្វើបន់ជាមួយនឹងប្រសង់គ្នាឯងអញ្ចឹងអត់បានបន់ទេឥឡូវញោមជួយថាបន្តិចមើលញោមមុននឹងអាត្មាទេឲ្យញោមស្ដាប់
អាត្មាដឹកនាំពុទ្ធបរិស័ទធ្វើបុណ្យពេញបុណ្យពេញកុសលហ្នឹងឲ្យញោមបានបុណ្យអត់ញោមបានឬក៏មិនបានបានឬក៏អត់បានបើឆ្លាតញោមញោមណាស់ហូមស្វាយយ៉ាងបានមកដូចផ្លែស្វាយញោមអស្លាកឆ្លាតអញ្ចឹងបានមកដូចផ្លែស្វាយណាញោមហើយអាត្មានេះអ្នកកំពុងស្ពើញោមប្រភពជាដៀងផ្លែស្ពើដែរញោមដល់ថ្ងៃហើយសិតដល់របស់ឆ្ងាញ់ណាញោមបាទផ្លែស្ពើខ្លះមកស្វាយខ្លះមកកទួតខ្លះមកមកកាក់ខ្លះមកដាក់បុកអំបិលដាក់ម្ទេស100ក្រាមទៅញោមបាទក៏លុកលាចូលគ្នាទៅដាក់អស់មកស្បោងញោមម៉ាញោមដាក់ជើងដល់ប្រគុណអត់ទាល់នេះណាបាទព្រឹកមិញហ្នឹងញោមរៀបចំប្រសងបណ្ឌបាត500ព្រះអង្គបនបច្ចុះខណ្ឌសីមានុវត្តទឹកឡងមានឯណាញោមញាតញោមគាត់លឺហ៊ីបរំໃຫយមីក្រូវោកវោកម្នាក់ម្នាក់អាខ្លះកាក់ខ្លះស្វាយអាខ្លះកទួតអាខ្លះស្ពឺមានណានលេងឡំគ្នាអត់បាយប្រកផងយិតអាជូនឹងមានឯណាញោមកាន់មីក្រូໃຫយទៅចេះចេះងល់ខ្លួនឯងវាចេះរុយតាមសបើម៉ែមានណាញោមទៅដល់បន្ទប់ទឹកទៅស្រួលញោមលើកជើងមានតាត់នៅណាអូអូប៊ីប៊ីកាយញោមតែយ៉ាងណាហូបបបអត់ចូលដល់អីនេះលោកញ៉ៃនេះលោកញ៉ៃនេះទេយើងដាក់ហូបចេះតែហូបដល់ហ្នឹងហើយលោកញ៉ៃតែលោកអីតើយើងហូបចេះតែហូបដល់ហូបបបដល់យើងមិនប៊ីប៊ីកាយណាហ្នឹងអាហ្នឹងបជាប្រាប់ញោមណាញោមញោមអ៊ីអ៊ីលោកហៅហើយមិនគនីកណាមិនអឺមអើរលោកហ្នឹងហើយឥឡូវបើលោកហៅហើយមិនខ្ចីកណាមិនខ្ចីអឺអើរលោកជូនពរត្រឡប់ទៅវិញកំអុយរោផ្ទះឃើញអឺអាមមោទនីមកចូលតាមលោកទៀតអាផ្ទះនៅរងថ្ងៃខ្លាចត្រឡប់ទៅវិញរោផ្ទះមិនឃើញញោមឥឡូវបជាប្រាប់ទៀតញោមពុទ្ធបរិស័ទហើយយ៉ាងចាំថ្ងៃបុណ្យអាត្មាហ្នឹងជួយទៅផងដែរញោមលោកទេសនាក្រែ8ប្រសងដឹកនាំពុទ្ធបរិស័ទធ្វើបុណ្យអត់ខុសអីទេញោមព្រោះព្រះសម្មាសម្ពុទ្ធព្រះអង្គសម្ដែងថាសង្ឃោលោកេសុខេតង្វៈវគ្គ7ជាមហាផលំចតុបរិស័ទអានិសង្សានិព្រះសង្ឃអ្នកបួសក្នុងព្រះពុទ្ធសាសនាគឺជាស្រែបុណ្យស្រែដែលមានជីវជាតិល្អណាស់បរិស័ទណាមាននៅប្រាជ្ញាមាននៅបញ្ញាយកក្របពូជយកទៅសាព្រោះនៅក្នុងស្រែបុណ្យដែលមានជីវជាតិដ៏ល្អប្រសើររមែងបានផលឡើងនិសង្ឃនឹងច្រើនណាញោមហេតុអីបានចាំបាច់ធ្វើទានជាមួយនឹងប្រសងហើយញោមដោយសារអីប្រសងលោកកាយរបស់លោកនឹងស្អាតដោយសារតែប្រសងនឹងវាចារបស់លោកនឹងស្អាតព្រះសង្ឃនឹងលោកអាចិតគណិតរបស់លោកនឹងស្អាតណាញោម
ញោមលើអត់អើហើយប្រសងលោកជាអ្នកមានផលខន្តីមិនដែលចេះដើរជេរដើរបច្ចោអាណាមិនដែលចេះនិយាយដល់មណារីញោមវាណាស់តែយាយយាយអស់នឹងដល់មកអើញ៉ៃដើមលោកតែញ៉ៃដើមលោកលោកខ្លះទៅអត់បានដែរតែញោមអ្នកអាត្មាស្ដាប់លោកគ្រូអត្តគិរវៈតោឡងសុភិបម្ដែងធរជាមួយនឹងអាត្មានៅខេត្តអាស្វាយរៀងស្រុករមីហើយញោមស្មានតែគេវេបច្ច័យវគេ